ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ជាវាអរសួរក្នុងមុខផ្សាយនេះបាទជួបជាមួយខ្ញុំសារជាថ្មីម្ដងទៅហើយទៅលើការបង្ហាញពីឈុតមួយដែលខ្ញុំសូមលើកឈ្មោះសិនបាទអូខេបាទអញ្ចឹងបងប្អូនមុនគឺបងប្អូនធ្លាប់ស្គាល់ហើយថាជាវាអនវ៉ាន់គឺជាជាវាមួយដែលមានប្រៃមែនទែនបាទហើយក៏ជាធំបានមួយដែលងាយស្រួលប្រើក៏ដូចជានៅក្នុងការចល័តអីចឹងគឺវាស្រួលប្រើណាបងប្អូន JBL on one បងប្អូនលេខមួយមកគឺធំបាត់ chẳng bạn mày có hồ sơ nào ok chẳng chốt đi men chốt sầm lịch tập đi môn tế bạn chốt sầm lịch một sần xong dây bi chơi vào on one môn một ốn bạn thông bác chơi vào on one cứ chia thông bạn và đa miên sầm lên bạn lưu kháng cứ chia thông bạn đã prap lương có chia prap lưu thú bạn miên số prap hay on one cứ vì miên over là sao của tập đó vì ta cần lại hay cần làm bạn biết bây rồi phải sầm bạn ហើយវារូបទៀតបងប្អូនបើសិនក្នុងការជ្រៀងបងប្អូនគឺប្រូមែនតើហើយធំបាក់មួយនេះគឺបងប្អូនពីច្រើនគឺបងប្អូនយកទៅប្រើជាលក្ខណៈគ្រួសារគឺងាយស្រួលប្រើ EON1 គឺដងមកវាគឺយើងអាចដកដាក់នៅក្នុងក្រោយបានទៅពេលដែលបងប្អូនច្រឡាត់ណាបាទអូខេហើយអគុយរបស់វាគឺវាមានចំនួន 6 JBL KH108បងប្អូនស្គាល់ច្រើនហើយបាទជាប្រភេទអេកូឌីជីថលយើងអាចប្រើបានជាមួយនឹងឈុតការ៉ាអូខេក៏បានយើងប្រើជាមួយនឹងឈុតអឺ បាទរបស់សួរបងប្អូនដឹងស្រាប់ហើយថាអីគឺតេតតងនឹងក្បាលមៃរបស់សួរបាទអញ្ចឹងក្បាលមៃរបស់សួរគឺមានបាទនៅក្នុងស្រុកយើងហើយបាទគឺក្រុមហ៊ុនណាមសនបានដំណជុលបាទក៏ដូចជាចាយចាយតែមុខទៅលើប្រភេទមៃរបស់សួរបងប្អូនចង់បានប្រភេទមៃរបស់សួរទាំងតម្លៃវិសុំតម្លៃខ្ពស់កម្រិតខ្ពស់អញ្ចឹងបងប្អូនអាចមកកាន់ជាវាសួររូបក្នុងមុខផ្សាយលីក៏បានបាទអញ្ចឹងឈុតនេះ វិញមាន JBL EON1 បាទជាមួយនឹង Echo JBL KH108បាទហើយបូកផ្សំជាមួយនឹងកបាងមៃក្រូហ្វូនដែលខ្ញុំដាក់ឈ្មោះថាមៃក្រូហ្វូនសម្រាប់ពិភពលោកហ្នឹងគឺកបាងមៃក្រូហ្វូនសួរបងប្អូនបាទអូខេសរុបចូលបាទ គឺវាមានឈ្មោះថាសំលេងទឹកពិភពលោកបាទតម្លៃរបស់វាគឺ1039បាទបងប្អូនសាក់សម្រាប់9នេះមិនសិនជាបងប្អូនចំណាយទៅលើការទិញជាវិរិយអនវ៉ាន់បូកជាមួយនឹងអេកូគឺបាទតម្លៃវាប៉ុណ្ណឹងតែបងប្អូនទិញនៅក្នុងការប្រូម៉ូសិននេះបងប្អូននៅទទួលបានបាទមៃក្រូហ្វូនសួរទៅជាមួយមួយក្រតទៀតបាទគឺម៉ូដែលរបស់វា SV100 អញ្ចឹងបើសិនជាបងប្អូនចង់ជាវអ្នកនៅតាមខេត្តខ្ញុំមានសេវាផ្ញើជូនបាទតេតតងមកកាន់ជាវអសូររួមទំនុកសាញ់លីតាមលេខទូរស័ព្ទ0978 7647 4430ហើយខ្សែទៀត012 7647 4430បាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទជំរាបលាបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំតាមបណ្ដាញរបស់ជប់ជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយៗទៀត